ông dương GMPวิธีสร้างในโครงการ install โปรแกรมจึงโปรแกรมដែលបានគូឲ្យគឺយើងមាន Plaxis 2D ណា professional 8.2 ហើយបូកជាមួយនឹង Greg យើង double click វាទៅវាមាន file មួយហៅថា setup ណានេះ 8.2 នេះ 8.1 សិនយើង install ពួក 8.1 សិនបាទយើង install 8.2 បានយើង double click លើវាទៅយើង installនឹងវាសួររក Greg ដែលយើងត្រូវការដាក់ឲ្យវាហ្នឹងអញ្ចឹងយើង install អត់កើតទេអញ្ចឹង Greg ហ្នឹងគឺនៅទុកក្នុង folder មួយនេះទុក folder ក្នុងនេះណាអញ្ចឹងនៅក្នុង file ដែលយើងបានឲ្យនោះយើងទុកនៅក្នុងកន្លែងណាទុកក្នុង document ឬក៏ទុកនៅក្នុងកន្លែង download យើងទៅរកនៅកន្លែងហ្នឹងបានវាឃើញណាអញ្ចឹងយើងចុច browser ទៅយើងទៅរកមើលនៅក្នុងនេះណាហើយមកទៀតយើងរកមកក្នុងPlaxis យើងហ្នឹងហើយយើង double click លើ Greg ហ្នឹងទៅយើងអូខេទៅយើងអូខេទៅវាស្គាល់ហើយហ្នឹងយើងចុច next ទៅវាទៅចុច yes ទៅយើងចូលចុច next yes ទៅណាហ្នឹងអត់មានអីលំបាកក្រោយយើងបញ្ចប់ទៅយើងនឹង install 8.2 ទៀតនេះយើង install 8.1 ឯណាឥឡូវវាឡើងដល់ទៅ Plaxis 2020ហើយ2019 2020ហើយយើងនៅប្រើចាស់ឡើយទៅព្រោះយើងមាន Greg ហ្នឹងយើងកុំបាច់ install ទេអានេះណាយើងបោះឆេកចោលយើងចុច next ទៅបានហើយយើងចុច finish ចប់ណាហើយមកទៀតមកបានយើងមក install 8.2 ទៀតអញ្ចឹងយើងស្ដាប់លើនឹង 8.2 ទៀតទៅចុច yes ទៅយើងចុច next ទៀត finish តើមកយើងដាក់ Greg ឲ្យវាអញ្ចឹង Greg នៅក្នុងនេះគឺយើងមានជា file នោះមាន4ហើយយើង select file ទាំង4ហ្នឹងមកបានហើយនេះហើយយើង copy វាដាក់ចូលទៅក្នុង folder ដែល program វា install អញ្ចឹងយើងមាននៅក្នុង C ហើយយើងចូលនៅក្នុង program file ហ្នឹងហើយយើងរកមកក្នុងពាក្យហៅថា Plaxis នេះ Plaxis ហ្នឹងណាហើយយើង pass វាមកក្នុងហ្នឹងទាំងអស់មកហើយ replay វាចោលពេលយើងបោះ Greg នឹងចូលហើយពេលណាដែលយើងបិទ computer ទៅយើងបើកវិញយើងមាន Windows Defend ហ្នឹងណាវាទៅចាប់ដែលយើងបានបោះមិញហ្នឹងជួនកាលយើងប្រើលុតបាត់ជួនកាលយើងប្រើកាំងបាត់ដោយសារ Windows ហ្នឹងវាទៅចាប់អញ្ចឹងយើងតើទៅសុំច្បាប់ Windows ថាGreg យើងបោះមិញហ្នឹងសុំមិនបាច់ឲ្យវាចាប់ទេអញ្ចឹងយើងទៅចូលទៅក្នុង Windows Defend ហ្នឹងពេលយើងចូលកន្លែង virus ហ្នឹងយើងចូលទៅក្នុងខាងក្រោម exclusive ហ្នឹងហើយយើងចូលកន្លែង manage នេះមកហើយបានយើងចូលនៅក្នុងខាងក្រោមយើងដាក់នេះ exclusion ណា add or remove exclusion ហ្នឹងយើង click លើវាទៅយើងប្រាប់វាថាសុំឲ្យលើកលែងនៅជា folder ហ្មងកុំបាច់ទៅ scan ចាប់program មួយដែលយើងបាន install មិញហ្នឹងដាក់ឈ្មោះ Plaxis ហ្នឹងឯងអញ្ចឹងវាអត់ពេលបើកមកវាទៅ scan ទេវាអត់ទៅចាប់អាហ្នឹងឯងតែតិចវាទៅចាប់យើងរំខានយើងជួនកាលពេលយើងប្រឡងវាចាប់ទៅកាំងបាត់ហ្នឹងក៏អត់ដឹងទេណាយើង select លើហ្នឹងទៅ select folder ហ្នឹងទៅអញ្ចឹងវានឹងលើកលែង file នោះមួយហ្នឹងហើយអញ្ចឹងវាអត់ទៅចាប់នេះទេណាហ្នឹងហើយបានយើងបិទវាចោលរួចហើយទៀតបានយើងចូលទៅក្នុងកន្លែងនេះយើងចូលទៅក្នុងនេះមានទីមួយ Plaxis input ហ្នឹងណាយើងចុចលើវាទៅចុច yes ទៅពេលវាចេញតារាងយើងចុច new ចឹងណាចុចតារាងមកហើយយើងកុំតន់អីសុំច្បាប់យើងគ្រាន់ចុច OK ទៅឃើញថាវាចេញតារាងដូចអញ្ចឹងមកបានថា program យើងបានដើរហើយណានឹងវិធីសាស្ត្រគាត់ថាឲ្យ program យើងដើរមកដើរយើងគិតតែប៉ុណ្្នឹងបានហើយចាំយើងចូលមេរៀនទី1 install ឲ្យបានគ្រប់គ្នាអញ្ចឹងមកណាបានហើយយើងបិទវាអញ្ចឹងទៅយើងនៅសេទៅ